ថ្ងៃនេះបងមានរឿងពិសេសប្រាប់ណាចូលអីគេឥឡូវធៀបអារម្មណ៍ឲ្យនៅធៀបអារម្មណ៍ហាក់សប្បាយហើយនៅអូគេមកចង់និយាយថាអឺបែកគ្នាប្រែងតាចាំមកហូនអាប់ L192 ទាំងតំណែងគ្រប់មុខដឹកដល់ទីកន្លែងជំរាបសួរបងប្អូនបងប្អូនទស្សនិកជនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទភីត្រម្ដងទី3វីដេអូយ៉ាងណានេះគឺវីដេអូថ្មីហើយខ្ញុំខាត់ថតវីដេអូចឹងយូរហើយហើយពេលដែលខ្ញុំថតចឹងម្ដងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយរីករាយខ្លាំងមែនទែនហើយក៏ខ្ញុំសន្យាថាអាសាធ្វើវីដេអូចឹងឲ្យបងប្អូនទាំងអស់គ្នាទស្សនាមុននឹងចាប់ដល់វីដេអូមុននេះក៏ខ្ញុំមានរឿងអ្វីដែលចង់ប្រាប់បងប្អូនទាំងអស់គ្នាបាទនេះគឺជាស្ទីឌីយោថ្មីរបស់ខ្ញុំបាទភីត្រតែម្ដងហើយស្ទីឌីយោនេះគឺថាអត់ត្រូវរៀបចំឲ្យមួយសែតមកចប់អីទេគឺបាន30% ទេគឺអត់ full option វាទេហ្នឹងហើយតែខ្ញុំខិតខំព្យាយាមធ្វើម្ដងតិចដើម្បីឲ្យវាណែនពីគេឲ្យឡូយពីគេហ្នឹងហើយក្តីសម័យខ្ញុំគឺខ្ញុំចង់មាន studio មួយកន្លែងចឹងមួយຕົកធ្វើការអីដែលខ្ញុំចង់ធ្វើហើយគេខ្ញុំខ្លួនតែម្ដងអញ្ចឹងឥឡូវគឺខ្ញុំបានបំពេញបំណងខ្លួនឯងបានហើយក៏ខ្ញុំនឹងសន្យាថាខ្ញុំនឹងធ្វើវាម្ដងបន្តិចទៀតដើម្បីឲ្យបងនិយាយគេដូចខ្ញុំនិយាយអញ្ចឹងណាបើនិយាយវារឿងប្រៀបធៀបគឺបើសិនជាគេផ្សេងគេអ្នករៀងធូធាគេនិយាយចំនិយាយពាក្យសាមញ្ញគេអ្នកមានគេតែម្ដងគឺពេញរបស់គេហ្មងឃើញសិតទៅឧបករណ៍ទំនើបអ្វីដែលគេចង់បានគឺបានហ្នឹងប៉ុន្តែសម្រាប់យើងនិយាយឲ្យចំយើងអ្នកក្រយើងតែម្ដងតិចម្ដងតិចទៅវាទាំងអាចពេញជាគេដែរគ្រាន់តែថាវាប្រើរយៈពេលយូរហើយក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តនៅអ្វីដែលខ្ញុំមានញើសឈាមរបស់ខ្ញុំឧបករណ៍ប៉ុណ្ណឹងរបស់របរឲ្យប៉ុណ្ណឹងជាមួយខ្លួនខ្ញុំហ្នឹងអាចនិយាយបានថាវាអន់សម្រាប់គេក៏ប៉ុន្តែយើងមានមោទនភាពលើខ្លួនឯងដែលយើងអាចធ្វើវាបានរបស់បន្តិចបន្តួចហ្នឹងវាគឺជាក្តីសុខរបស់យើងអញ្ចឹងវីដេអូមួយនេះបានវីដេអូមួយនេះក៏ខ្ញុំសូមលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាដែលគាត់ចាប់ផ្ដើមធ្វើហើយគាត់អត់សូវមានលុយកាក់គាត់មានរបស់របរម្ដងតិចក៏មិនបាត់ទឹកចិត្តព្រោះអីយើងក៏អាចមានតិកដែរគាត់ថាវាប្រើរយៈពេលយូរនឹងខ្ញុំនិយាយចឹងអញ្ចឹងយើងត្រូវក្រោកឈរទាំងអស់គ្នាយើងដើរដួលហើយយើងងើបហើយយើងដើរទៅមុខទៀតអូខេកុំលក្ខណៈឡងទឹកហើយឲ្យឡងអត់ឡងអត់ស្លាប់ហ៎យើងត្រូវងើបមកវិញហាយទៅទៀតអូខេកុំឲ្យត្រូវឆ្នាំស៊ីកុំឲ្យដើរដូចទេតោះឥឡូវយើងនិយាយថាម៉ាពីឯងយើងចូលសាច់ចាំរបស់យើងថ្ងៃនេះយើងធ្វើវីដេអូប្រែងឯគេវីដេអូយើងថ្ងៃនេះគឺជាវីដេអូប្រែងទៅកាន់សាសាបាទបងប្អូនអរគុណគាត់ស្គាល់គាត់ហើយគឺស្រីសាប្រចាំប្រទេសកម្ពុជាត្រូវទេត្រូវអូខេអញ្ចឹងមែនថាវីដេអូប្រែងយើងខ្ញុំនឹងខលទៅសាសាឥឡូវនេះឥឡូវយើងនិយាយអូខូឡាបានមកស្ទុះហើយយើងថាចុះបែកគ្នាទៅបាយគ្នាអូខេស្រាយហ្នឹងហើយស្រាយបាយគ្នាតែម្ដងថាតើគាត់នឹងតបបែបណាគាត់មានអារម្មណ៍បែបណាគាត់នឹងផ្លាយយើងវិញប្រហែលតាមគិតប្រហែលថាអូខេបាយគ្នាឥឡូវជួយអានមិនបើស្អីយើងខលទៅហាបាយគ្នាទៅគាត់តបវិញទៅមិនគឺថាអញមិនបងឯងធ្វើអញ្ចឹងមិនបងឯងធ្វើអញ្ចឹងអូខេឥឡូវខ្ញុំស្គាល់ចរិតស្អាតចុះតែនិយាយពាក្យហ្នឹងទេមិនអញ្ចឹងបេប៊ីអញ្ចឹងបេប៊ីហើយភាកច្រើនជេជេបន្តិចហ្នឹងអត់ចោលទេចាំខ្ញុំបែកក្រង់បាទចុះខែឡូកុំមកឡូឡូអូនធ្វើអីហ្នឹងអត់ធ្វើអីបាយតឹងនេះអត់តនំចាំតិចតិចនេះហ្នឹងមកមានរឿងពិសេសប្រាប់ណាចូលអីគេឥឡូវធៀបអារម្មណ៍ឲ្យនៅធៀបអារម្មណ៍ហាក់សប្បាយហើយនៅអូគេមកធៀបចិត្តធៀបកាយសិនទៅមុនប្រាប់នេះសាមាត្រៀមໃຫ້ហើយជិះហើយតិចចង់និយាយថាអឺបែកគ្នាលឿនបែកគ្នាទៅអេថៃថៃនឹងបញ្ចូលនេះបែកគ្នាទៅអ្នកអីមែនឥឡូវនិយាយគ្នាច្បាស់ដឹងនិយាយទៀតចាំនិយាយនេះចាំយកទៅនឹងចាំនិយាយមិនមកទេយើងបែកគ្នាទៅយើងឯងគ្នាទៅអីគាត់មកនេះមកទៅមកទៅមកទៅបងប្អូនអឺខ្ញុំខលបែកឲ្យមិញហ្នឹងគេថាគេមកឥឡូវអត់ដឹងថាគាត់មកឬក៏គាត់មកឲ្យតែដឹងឯងឥឡូវ
ហើយគាត់ឆោយើងវិញឥឡូវគាត់បោកយើងវិញតែបើសិនគាត់គាត់មកធ្វើខឹងគាត់បន្តិចបានហើយខ្ញុំថាយើងប្រែងគាត់អញ្ចឹងណាអឺអញថាវីដេអូប្រែងទេឥឡូវមកមែនតើនេះមើលតែមានអ្នកណែលកំប្រែងឥឡូវយើងហៅអ្នកកំឡាចឹងណាគាត់មកអូខេបងប្អូនទាំងគ្នាឥឡូវនឹងខ្ញុំឲ្យរយៈឋានវាជិះខុសមកហើយហើយតិចទៀតហ្នឹងអូនសាសាគាត់មកដល់ហើយហើយក៏ខ្ញុំអត់ដឹងស្មានតែគាត់ទៅធ្វើប្រែងអីសោះគាត់មកដល់ដែរណាយើងអត់មានកម្រងទេប៉ុន្តែមុននឹងគាត់មកដល់ហ្នឹងគឺខ្ញុំមានដំណឹងប្រាប់បងប្អូនទាំងគ្នាមួយដំណឹងនោះគឺដំណឹងធម្មតាបងប្អូនទាំងគ្នាដែលធ្លាប់មើលវីដេអូខ្ញុំពីដើមពីមុនមុនមកប្រកាសជាស្គាល់ហើយគឺ App L192 ហើយ App L192 ហ្នឹងគឺជា App មួយដែលបើល្បាញពេញប្រទេសកម្ពុជាហើយក៏ជា App ដែលខ្ញុំឆ្លាញ់បំផុតដែរដោយសារតែ App ហ្នឹងគឺមិនធំតែមានលក់កៅខោមិនធំតែមានលក់សម្លៀកបំពាក់ទេគឺអីវ៉ៃអវ៉ាន់រាប់ម៉ឺនមុខតែម្ដងរាប់ម៉ឺនអីវ៉ាន់តែម្ដងបើសិនជាខ្ញុំអង្គុយរាប់អវ៉ាន់ដែលមាននៅក្នុង app ហ្នឹងគឺប្រហែលជា3យប់3ថ្ងៃក៏ហូបបដោះដែរគឺដោយសារតែវាច្រើនហើយក៏យើងនឹកស្មានដល់ថាមានរបស់ហ្នឹងលក់នៅក្នុង app L192 ដែរដូច្នេះអញ្ចឹងបងប្អូនទាំងគ្នាប្រកាសចង់ដឹងឲ្យថាតើក្នុង app L192 ហ្នឹងហីត្រូនិយាយថា app L192 មានរាប់ម៉ឺនអវ៉ាន់តើមានអវ៉ាន់អីខ្លះបើសិនចង់ដឹងអាចចូល link នៅក្នុង description ឬក៏ link នៅលើ description នៅក្នុង Facebook ចូល Play Store ឬក៏ App Store ចុច download នៅ app L192 ទៅប្រកាសជាឃើញអវ៉ាន់ឬក៏របស់របរដែលបងប្អូនចង់បានជាពិសេសហ្នឹង app L192 ហ្នឹងមានអាវ៉ាន់លក់នៅក្នុងហើយថែមទាំងមាន delivery សម្រាប់បងប្អូនទាំងនេះផងដែរបាទសូមអរគុណឥឡូវយើងចាំទៅមកឬសួរថាមិញគាត់ call ថាយើងមកអញ្ចឹងណាអញ្ចឹងខ្ញុំឲ្យអរិយថានកន្លងក្រុមសិនពេលគាត់មកដល់ចាំឲ្យអរិយថានហ្នឹង call ឲ្យគាត់មកហើយខ្ញុំយកលាក់កាមេរ៉ាតែម្ដងអូខេតោះចូលមកម៉េចហេហេទៅណាមកចូលនេះម៉េចយាយមកមិញមកដល់សុំមិញមិញនេះអត់យល់ហ្នឹងហេចឹងនិយាយបាយគ្នាគេដឹងហើយចៃយូថាបាយបាយយើងជិតថោមកដល់នៅនេះអេហេមកអេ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 នោះចៃនិយាយចៃនិយាយលើយើងមកហើយចៃយើងថាបាយស្អីគេដល់ហើយកន្លែងនេះក៏ដែរដែរសួរដែរដែរចាំថាគឺសួរអេហើយមកហៅគេណាទៅប្រែនេះនោះកាមេរ៉ានោះកាមេរ៉ាប្រែតាចាញ់ខ្ញុំបានធូនទេវីដេអូវីដេអូប្រែទេបាយទេនៅក្នុងវីដេអូនេះទេចាំកុំបាយមិនជឿមិនជឿ